លោកគ្រូលោកគ្រូលោកគ្រូអ្នកគ្រូអញ្ចឹងថ្ងៃមុនប្រាប់បងសត្វដៃគេចាប់មើលសិនណាឥឡូវច្បាស់ចាបាទថ្ងៃមុននិយាយថាចាប់មើលសិនណាតែច្បាស់ចាហ្នឹងគេលាក់គេលាក់សិនលាក់ទៀតលាក់គេដល់ខោហងខ្ញុំមិនហ៊ាននិយាយអូចាប់ពីខោបើច្បាស់លើកាគាត់ហេបាក់សាយក្បាត់មួយថែមស្អាតអឺបើសិនបាក់សាយក្បាត់មួយខ្ញុំថែមថែមហ៎តប់ប៉ុន្តែខ្ញុំអត់ទាន់ចិត្តថាមកអីគឺខ្ញុំសង្ឃឹមលើជាជាក់ខ្លួនឯងចិត្តសុខតែក្តីបើចេញទៅក្រៅហ្នឹងគឺថាកាក់កបច្រើនបងតែខ្ញុំសុំម្ដងហ្នឹងសុំមកកាក់កបចុះបាទម្ដងសុំមកកាក់កបហ្នឹងម្ដងហ្នឹងបាទបើតែម្ដងហ្នឹងគឺខ្ញុំដើមសាច់របាយអីពីជុំប៉ះនឹងរៀមច្បងទៀតអីសំឆៃហ៎បាទបាទប៉ះនឹងនេះប៉ះនឹងរៀមច្បងសំឆៃអឺបើសិនជាខ្ញុំស្ញាជុំទី1បើសិនជានិស័យយើងជួបគ្នាមែនលើកទី5ហើយហើយដៃស្រាច់ហើយដៃស្រាច់មកពីមុនឈ្នះ2បាទចាប់2ចាញ់2ចាស្មើគ្នាបាទខ្ញុំធ្វើបានល្អអរគុណអរគុណអរគុណចាអរគុណភក្តីចានេះនេះអ្នកគ្រូណាលោកគ្រូមានសួរអ្នកគ្រូចាចេញទៅដែរអ្នកគ្រូសុខសប្បាយអ្នកគ្រូថ្ងៃនេះសុខសប្បាយអត់អ្នកគ្រូអត់ទេអាសាយអាសាយអ្ហាអូជឿចិត្ត10ថ្ងៃឯងខំជឿបានរងហើយតលើលើនឹងមិនមកនេះអីទេជីអីតាតែនៅអកចាតែអ្នកគ្រូការទៅលឹងការទៅឡើងកឡតែនទៅបងហៅមិនសួយដល់អត់ទេតែទៅក្រៅនឹងមានអីបន្តិចទួយទេអូតែដល់ពេលហើយមកវិញអត់អីមកវិញមកវិញអត់អីចាំ2-3ថ្ងៃអត់ឲ្យសោះឲ្យទៅអឺអ្នកគ្រូម្ដងនេះទៅច្រើនណាស់នៅក្លឹបអ្នកគ្រូ3នាក់ឥឡូវនេះទៅជាមួយនឹងលោកគ្រូដែរចាដល់ពេលអ្នកគ្រូទៅលោកគ្រូដូចគាត់មានអារម្មណ៍ថាមានទំនុកចិត្តទីមួយទៀតគាត់មិនសូវអានេះខ្ញុំតាមមើលទឹកមុខគាត់ទេណាអ្នកគ្រូពេលអ្នកគ្រូទៅទៅគាត់រៀងសប្បាយចិត្តច្រើនជាងអ្នកគ្រូអត់បានទៅហើយវិញអ្នកគ្រូអឺដំបូងមានឈ្មោះប្រកួតតាពីអ្នកតាមានឈ្មោះប្រកួតតាភារានឹងមិនជាទេតែពេលហ្នឹងខ្ញុំណាស់មិនដឹងទេខ្ញុំឲ្យលេងទៅមួយអាមេរិកទៅទឹកទៅជាចឹងចាតែដល់ពេលមកបងខំមីក៏ថតប្រាប់ថាសម្រាប់ថាជាអាមេរិកទៅទៀតតែគេចឹងខ្ញុំបានទៅអូតែលោកគ្រូអេនៅពេលអ្នកគ្រូទៅគាត់ដូចមានអារម្មណ៍ថារៀងសบายចិត្តច្រើនខ្ញុំទៅខ្ញុំបានមើលបាត់ថែមហើយថ្ងៃមុខឆ្នាំហ្នឹងទៅជប៉ុនហ្នឹងគាត់ក៏ឈឺដែរតែខ្ញុំទៅបានមើលបាត់ថែមចឹងណាចាចាគាត់ថាបើសារថាក្រោយទៀតគាត់វាកម្មវិធីអង្គការហើយគាត់ទៅបានតែគាត់ជាអរគុណចាំសារទៅលោកគ្រូពេលគាត់ចេញទៅម្ដងៗហ្នឹងអ្នកគ្រូបារម្ភពីសុខភាពគាត់ទេពួកខ្ញុំមុននឹងចឹងទៅខ្ញុំថាថាសុខភាពតែបើសុខភាពខ្ញុំអត់សូវឥឡូវមករយៈនេះសុខភាពប្រែខ្ញុំអត់សូវដំណើរថាទេឥឡូវគាត់ក៏ឈឺដែរសូមលោកថាជាថាសាគរទៀតហើយពួកខ្ញុំបានចឹងពេលដែលគុណខ្មែរកំពុងតែបន្តផ្សព្វផ្សាយស្របពេលដែលលោកគ្រូនឹងអ្នកគ្រូអាចថាវ័យរៀងច្រើនសុខភាពមិនសូវប្រសើរអញ្ចឹងអ្នកគ្រូបារម្ភហ្មងចំពោះកូនកូនព្រោះថាជាធម្មតានៅពេលដែលអ្នកគ្រូឬក៏លោកគ្រូទៅគាត់រៀងមានទំនុកចិត្តច្រើនជាងគ្រូឬក៏លោកពូសាច់ញាតិអីផ្សេងទៅខ្ញុំបារម្ភដែរពិសេសខ្ញុំចង់ឲ្យពេលទៅគាត់ការពូរបស់ខ្លួនតែឥឡូវសុខភាពគាត់វាអត់សមណាស់ថ្ងៃកាត់ថ្ងៃកោហ្នឹងចាមួយរយៈនេះគឺថ្ងៃកាត់ថ្ងៃកោ
ខ្ញុំថាសារសុខភាពគាត់ដែរតែវាមិនបានផលសោះគាត់ក៏ដងក៏ដែរជាដាសាយទេតាំងពីយូរគឺបាននេះគាត់មកជិត30ឆ្នាំហើយដាសាយប្តីខ្ញុំបើថាដាសាយមួយថ្ងៃជាតែឥឡូវនេះខ្ញុំក៏ដាសាយជិតដងដែរជាអញ្ចឹងគាត់ថាខ្ញុំមើលសុខភាពគាត់ដល់ខ្ញុំជាអត់សូវចាអូចាំមកអ្នកគ្រូសម្រាប់ចាត់ថាបើលើកក្រោយអីអាចថាឲ្យលោកគ្រូគាត់នៅសម្រាប់ដើម្បីថែរក្សាសុខភាពពួកខ្ញុំបានទៅឯងទីមួយជិះហោះក៏នឹងជិះដែរហើយជិះមកតោះសាមគាត់មានបញ្ហាជើងដែរលោកហើយតាមបទពិសោធន៍ដែលគាត់ធ្លាប់ទៅអ្នកគ្រូតើកន្លងមកហ្នឹងតើគាត់ទៅណាដែលមើលទៅមកវិញអ្នកគ្រូមើលទៅអាណិតគាត់ជាងគេអូកាលនោះមិនវិញអ្នកគ្រូអឺគាត់ឈឺខ្លាំងមែនតែមកសេចក្តីខ្លាំងខ្លាំងមែនតែតែនៅពេលដែលគាត់ផ្ដល់បទសម្ភាសឬក៏គាត់និយាយជាមួយអ្នកសារព័ត៌មានឬក៏អ្នកណាថតក៏ដោយគាត់មិនដែរបង្ហាញគាត់មិនដែរនិយាយទេសូម្បីតែការគាត់យកធារាទៅប្រគល់នៅជប៉ុនលើកដំបូងចាគាត់មកវិញជាទីហើយគាត់មិនដែរនិយាយគាត់មិនរួមរាល់ការចេញទៅក្រៅរដងប្តីមកវិញវេទនារបស់គាត់មិនដែរនិយាយប្រាប់ friend ឬប្រាប់អ្នកណាគេថាអូគាត់ទៅសកស្ាយកូនខ្មែរមកវិញក៏ពិបាកគាត់វេទនាអត់ដែរហើយពួកខ្ញុំពេលដែលខ្ញុំចេញទៅសកម្មភាពដែលប្របាក់ខ្ញុំមកដែរថតផងអីដែរដែរពួកខ្ញុំចាប់មកពួកខ្ញុំព្រោះឯពួកខ្ញុំឆ្លាញ់កូនខ្មែរមែនតើពួកខ្ញុំមិនមែនឆ្លាញ់កូនខ្មែរសំដែងទេពួកខ្ញុំឆ្លាញ់កូនខ្មែរមែនតើអឺដល់ចំណុចនេះខ្ញុំសូមនឹងនិយាយជាមួយអ្នកគ្រូថងចំណុចកន្លែងដែលអ្នកគ្រូថាឆ្លាញ់កូនខ្មែរហ្នឹងនៅថ្ងៃក្រោយទៀតព្រោះអីខ្ញុំបានដំណឹងខ្លះពីលោកគ្រូហើយតែមិនទាន់បានសួរនាំជាក់លាក់ឥឡូវនេះយើងមកនិយាយពីរឿងទៅកូរ៉េវិញម្ដងទៀតដោយសារតែការទៅជប៉ុនណែអ្នកគ្រូដាស់ស្មារតីមិនអើដាស់ស្មារតីអាមេរិកតាមរយៈការឲ្យទឹកបែបខ្លាំងខ្លាំងណែអ្នកគ្រូខ្ញុំគិតថាកីឡាករពេលដែលគាត់បាយច្រើនទឹកគាត់អាចនឹងស្មឹកនឹងបើភាសារបស់ខ្ញុំជឿចិត្តនិយាយស្មឹករបៀបថាខាំងចាតែជំនឿរបស់ខ្មែររបស់យើងគឺច្រើនវាទីនិកជាឬកាប់អាហ្នឹងឬយើងបោះសក់ខ្លះហ្នឹងទៅវាអាចនឹងស្វាចាចាគឺគ្មានគ្រូគ្រាទេព្រោះតែហើយយើងវាទីហ្នឹងទៅវាស្វាណាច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 ាអូតែខ្ញុំឃើញថាអ្នកគ្រូអាចមើលដឹងពីកូនតាក់តិចឬក៏មើលគាត់តែមើលមុខមើលអាការៈកូនគឺដឹងហ្មងសូមឲ្យតែការប្រកួតនៅស្រុកខ្មែរក៏ដោយបើសិនជាអ្នកគ្រូមើលឃើញថាមិនស្រួលទេអ្នកគ្រូចាប់ដើមឡើងទៅផ្ដាល់ផ្ដោតមតិឬក៏ផ្ដោតយោបល់ឬក៏ឲ្យតិចនិចខ្លះមែនទេអ្នកគ្រូអាហ្នឹងមកពីយើងតាមដានកូនយើងពួកខ្ញុំពេលដែលខ្ញុំមើលកូនខ្ញុំតាមដានខ្ញុំតាមដានគាត់សូម្បីតែការហាត់ក៏ដល់ហើយគឺខ្ញុំតាមដានដែរមិនណាគាត់មានសុខភាពល្អថ្ងៃណាគាត់មានឈឺចឹងខ្ញុំត្រូវចាប់ចៃចាចាជាចុងក្រោយអ្នកគ្រូមានអីផ្ដាំទៅដល់កាន់បងប្អូនយើងនៅកូរ៉េដែលគាត់ទន្ទឹងរង់ចាំការទៅដល់របស់កីឡាករខ្មែរយើងនឹងវាទៅក្រុមការងារខ្មែរយើងទៅដល់នោះជាចុងក្រោយខ្ញុំសូមឲ្យបងប្អូនដែលនៅកូរ៉េពលករនៅកូរ៉េបងប្អូននៅកូរ៉េដែលស្រឡាញ់គុនខ្មែរសូមអញ្ជើញទៅទស្សនាគុនខ្មែរសូមទៅគាំទ្រគុនខ្មែរច្រើនច្រើនចា៎ហើយនឹងបងប្អូនប្រជាជនខ្មែរយើងនៅប្រទេសកម្ពុជានឹងដែរសូមជួយគាំទ្រគុនខ្មែរយើងឲ្យច្រើនច្រើនព្រោះអីនេះគឺជាលើកដំបូងហើយគុនខ្មែររៀបកម្មវិធីប្រទេសកម្ពុជាយើងចា៎ទៅប្រគល់នៅប្រទេសកូរ៉េជាលើកដំបូងហើយអញ្ចឹងសូមឲ្យកម្លាំងចិត្តឲ្យច្រើនច្រើនមកចាចាអរគុណអ្នកគ្រូអរគុណចា